បងសប្បាយចិត្តណាស់ដែលអូននេះព្រមទទួលយកបង បងឯងកុំនិយាយចឹងអីយ៉ាងណាក៏អូនស្រឡាញ់បងឯងដែរ បងសូមសន្យាថាបងនឹងថែរក្សាអូនអស់មួយជីវិត យើងធ្លាប់តែឮចាស់ចាស់និយាយតតគ្នាអំពីខ្មោចទឹកអើខ្មោចទឹកមានដែរឬទេនៅក្នុងលោកនេះរឿងខ្មោចទឹកហើយរំធត់លងបន្លាច ទៅស្អីទៀតឃើញសុកសុកទូចេញអត់លឺឯង អូចាំបងចាំបង អំនុំសងសឹក អត់អត់រួចទៅ ពួកឯងសម្លាប់គ្នាទៅ អែនរត់ឲ្យលឺដល់ ស្នេហាកំសត់ អូនសំណាងតែបានបងជាប្តី អូនដៃអូនត្រជាក់ម៉េះអត់ស្រួលខ្លួនទេដឹងទេបងមិនចង់ឲ្យព្រលឹងរបស់អូននៅរសាត់ធ្វើឲ្យអ្នកស្រុកអ្នកភូមិគេភ័យខ្លាចបែបនេះទៀតទេ បងខេអូនគ្រាន់តែនឹកបងអូនចង់នៅចិត្តបងអូនគ្មានកំណត់ចង់សម្បាបងទេ រត់ប្រាស់គ្រួសារ ទុកអញចិត្តកាមុនពួកអញអ្នកផ្ដើមកំណត់មកដល់ទៅណាអើអញមកចឹងតែពីរហ្មងដែរហ៎អូយ សូមឲ្យវិញ្ញាណក្ខន្ធរបស់អូនទៅបានស្ងប់បើសិនជាក្រោយមានមែនសូមឲ្យយើងជួបគ្នាម្ដងទៀត ចាប់បញ្ចាំងពីថ្ងៃទី17ខែធ្នូឆ្នាំ2015នេះតទៅនៅរោងភាពយន្ត Major Cineplex ផ្សារទំនើប Eon រោងភាពយន្ត Legend ទួលគោករោងភាពយន្ត Legend City Mall រោងភាពយន្ត Legend មានជ័យរោងភាពយន្ត Platinum Cineplex ផ្សារទំនើបសូរិយានិងរោងភាពយន្ត Platinum Cineplex ខេត្តសៀមរាប។